ពីសាប្រកួតក្លូបមក28ដងឈ្នះ16ដងឆ្លងប្រដូតដៃគូឲ្យសន្លប់ចំនួន2ដងជាក្រកមកពីក្លឹបអេផូថូតលេបាសាបង្ហាត់នៅលោកគ្រូអេផូថងលោកស្រីនឹងកញ្ញាសូមសម្លេងលើកទឹកចិត្តជូនដល់បង្គោលក្រហមដើម្បីសងសឹកនៅថ្ងៃនេះអេរយ៉ាបានដើម្បីឲ្យបង្គោលក្រហមលេងហ៊ានចង់ប៉ះគេម្ដងទៀត បច្ចុប្បន្នអាយុ15ឆ្នាំកំពុងមិនមែនហកសិបតំនួនហាសមួយគីឡូក្រាមដូចគ្នាបបិសាទប្រកួតប្រភេទ5ដងកន្លងមកឈ្នះ15ដងធ្លាប់ប្រដួលដៃគូឲ្យសន្លប់ចំនួន7ដងជាក្រកមកពីក្លឹបនេកឫចាក់ត្បុកបង្ហាត់ដៃលោកគ្រូសុវ័យសុខុនលោកស្រីនឹងកញ្ញាសូមសម្លេងលើកទឹកចិត្តជូនដល់ជើងឯកថ្នាគុណខ្មែរថ្នាក់ជាតិកានមេងហោង เตรียมประกวดรอดาวคนสมัยคู่พิเศษที่ปีตึกสี่มุ้ย Come on, come on.
Oh,
Cô kêu em mày hồng nhà là cô đời bên đường.